ลมอ่านการกรบถวายบังคมลมบิจ่ากรบพระองค์จิติกรบสการะจะเรียกสู่อมปลาอมใส่บองปลาบองใส่อ่อนปลาใส่ตั้งอ่อดอยสิกระไดกรบจัดลาหนึ่งก้าวไกลลำปีจำงานบานสนับออกประดามีนปพีอย่างปีโรเจ้าจัดนักนองเลยขเนียบมาลอยบุญเด่นเดินประดามีนปพีพระองค์ตรงตราสำแดงท่ามันเนี่ยวิเคราะห์แต่งลายตถาคตโปลเนกาอ๋อเตยในอาสวะแต่งลายท่าเมียนตอนวิเคราะห์เนี่ยดังเนี่ยเคยมันโปลท่าเมียนตอนวิเคราะห์เนี่ยมันดังเนี่ยมันเคยลายจังกาอ๋อเตยในอาสวะแต่งลายนั้นคืออ๋อเตยตามลมตามเนี่ยขณะเตียนการออกเตาตามหลบตามดอยแม่จังต่อบอกกลต่อไปเขาโนจีน่ะดังจีน่ะเคยเอาไว้จิตตัวดังเตียนเอาไว้จิตตัวเคยคือพระองค์ตรงมามันจะนักครองประทากถาคือจริงเงียนวิปัสสนาเงียนจังกาบาวิเคราะห์เมื่อวิปัสสนาเงียนเตอพระองค์ปัญญาธาวิเคราะห์โนกูบานดังกูบานอ๋อเนออาสวะเตียนจังไงเตียนหนึ่งยังอายกับเตียงตอนนักครองกาปรอนในบาตระบายตาเมียนบานดังเมียนบานเคยได้เตียนเปียถาดังให้เคยเจ็บจนชนะเซ็งนี้เมียนอัดตะมวยถึงบานดอลเงียนบานดอลเงียนเงียนเมียนอัดถาดังเนอแหลกกันนะดังนั่นแหละขณะไอ้คือแหละขณะเราบอกสัพเพเวะนั่นเองนั่นเกิดตัวเงียนเงียนนี่คือเมียนคือดังนั่นแหละขณะนั่นไอ้เองอ่านเราบอกเงียนนั่นเองโดยใช้ยังเงียนบานดังนั่นสัพเพเวะแหละขณะเราบอกรูปธรรมนั่งเนียมธรรมหายเลยนะเองการนาบอกบานดังเนื้อสัพเพเวะและขณะบารูปทอหนึ่งเนี่ยมาทอได้กำปงประกาศคำเทราวิไทยนั้นคือประดามินประเภทพระองค์ตรงตรัสธาวิเคราะห์นู้นบานดังจีน่ะดังจีน่ะเคยหายเดี๋ยวน่าน่ะดังเดี๋ยวน่ะเคยคือปัญญานะครับที่น่ะดังน่ะเคยนั่งจังไงที่โดยฉะนั้นการบางอย่างเหมือนบานดังบางอย่างเหมือนบานเคยโดยปัสนาเย็นเต้มันอายดังอ๋อเตอในอาสวะนเต้วิปัสนาเย็นนี้คือดังให้ดังเคยจับปีนี้มารูปปัจเจติเย็นระโหเตอเทียนหนึ่งระโหดอลเมียตีมวยหนึ่งการลางเตียนหนึ่งแต่ประดามินประเภทพระองค์ตรงสมบัยเย็นเทียนหนึ่งด้วยใจtừ đầu để dương từ bàn đăng bàn khơi ní cứ từ một chấm ran cứ đăng này khơi đòi vipassana như này từ author này asavya tam lục đạp bàn mà nếu bị khổ tương lai cả author này asavya tương lai rồi mấy miền đòi bị khổ nè đăng nè khơi ní thaจิตtụcบานดังบานเคยทานนี่จิตตกอะไรใส่จัดตาเม็ดบานดังถาคลองหมวยทวีราวิไทยเนี่ยคือจิตตกได้เต้เม็ดบานเคยจังเต้คลองหมวยทวีราวิไทยในกำปงลือกำปงทุ่มคลันดังรัวดังพอแต่เปะหมวยทวีราวิไทยหมวยทวีราวิไทยนั่นคือจิตตกเม็ดบานดังบานเคยอย่างหนึ่งได้เต้นี่บานดังบานเคยได้ปัจจัยปริขะเย็นดังทานจิตตกไอ้เทียนหนึ่งตกอะไรใส่จักกาลาหนึ่งตามปัตเตอร์ที่ไหนขนมมวยทวีราวิไทยมวยทวีราวิไทยบอกเยอะนี้เมียนกำเจ็บปูดกำเจ็บใส่หายเมียนตอนหาเจ็บใส่ตึกขนมมวยทวีราวิไทยนั่นก็เถอะเมียนกำเจ็บใส่ตอนหาเจ็บใส่ตึกวิญญาณเจ็บปูดหนึ่งอะวิเชียงเจริญแนง
មួយទ្វារវិថីដែលការប្រកាសដោយមិនមានវិបស្សនាយានហ្នឹងទេគឺមានចិត្តចរិយាមរណៈរួចហើយមួយទ្វារវិថីកើតឡើងគឺជាតួកម្មកាលណាបើតួកម្មនឹងញ៉ាំងឲ្យបដិសន្ធិខាងមុខកើតឡើងយកចេះទេណាអញ្ចឹងកាលណាយើងបើកភ្នែកភ្លាមភពប្រកាសហើយគ្រាន់តែយើងមិនទាន់ចកតិនៅពេលនេះក៏ប៉ុន្តែភពនោះយើងទិញទុកហើយកៅអីភពនឹងយើងទិញទុកហើយជាតិចរិយាមរណៈនេះទិញទុកហើយក្នុងមួយទ្វារវិថីនឹងមានដឹងចឹងដែរទេទៀតណានឹងឯងដែលព្រះអង្គទ្រង់តាសម្ដែងថាការឃើញការដឹងថានេះជាទុក្ខទ្វារវិថីនេះជាទុក្ខណាមិនមែនឃើញការលំបាកកាយការលំបាកចិត្តនឹងជាទុក្ខតែប៉ុណ្្នឹងទេហើយការលំបាកកាយការលំបាកចិត្តហ្នឹងក៏លំបាកកាយលំបាកចិត្តដោយសារទ្វារវិថីនឹងកើតឡើងហ្នឹងហើយយើងសុខស្រួលហ្នឹងក៏សុខស្រួលដោយសារទ្វារវិថីកើតឡើងហ្នឹងហើយសុខស្រួលហ្នឹងក៏ជាទុក្ខដែរទៀតទុក្ខដោយហេតុអីទុក្ខដោយហេតុថាมันអស់ជាតិมันអស់ចរិយានិងមរណៈហ្នឹងมันអស់អត្តភាពនេះទេព្រោះតែក្នុងមួយទ្វារវិថីកើតឡើងគឺជាតួកម្មញ៉ាំងអត្តភាពដតេទៀតឲ្យកើតឡើងយើងចេះទេទៀតនឹងឯងគឺជាទុក្ខដឹងបានដោយវិបស្សនាញាណដឹងបានដោយញាណចាប់ពីបច្ចយបរិក្ខញាណឡើងទៅទៀតណាយើងចេះទេទៀតនឹងជាកម្មកតាញាណទៀតណាមនីភិក្ខុទាំងឡាយការអស់ទៅនៃអាសវៈទាំងឡាយរមែងបានដល់អ្នកដឹងអ្នកឃើញនេះជាហេតុនាំឲ្យកើតទុក្ខគេទៀតណាកាលណាបើដឹងយ៉ាងហ្នឹងហើយយើងដឹងហេតុហើយហេតុនោះគឺអីហេតុធម៌4បាញ់មិញហ្នឹងទៀតមានកម្មជាស្រែអីទៀតណាតណ្ហាជាខ្សែទឹកនេះតណ្ហានេះជាហេតុក្រៃលែងណាទៀតមានអីទៀតមានវិញ្ញាណជាពូជហើយនឹងអវិជ្ជាជារនាំងទៀតនឹងហេតុទាំង4នឹងឯងទៀតធម៌ទាំង4នឹងឯងជាហេតុនាំឲ្យកើតទុក្ខតណ្ហានេះជាហេតុនាំឲ្យកើតទុក្ខដូច្នេះបានព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់សម្ដែងថាកំចាត់បងនៅតណ្ហានឹងជាដំបូងនៅក្នុងបដិបទាព្រះអង្គហ្នឹងគឺថាកាត់ខ្សែតណ្ហាហ្នឹងកាលណាបើតណ្ហាដែលជាខ្សែទឹកហ្នឹងដាច់ហើយក្នុងមួយខណៈនោះកម្មក៏មិនមែនជាកម្មមិនមែនជាស្រែកម្មដែលជាស្រែមិនមែនជាស្រែទៀតនឹងហើយអវិជ្ជាហ្នឹងក៏ទៅជាវិជ្ជាវិញទៀតណាហើយពូជនោះក៏មិនមែនជាពូជដែរពីព្រោះថាពូជត្រូវការទឹកនឹងហើយបើវិជ្ជាកើតឡើងកាត់ផ្ដាច់នៅតណ្ហាហ្នឹងហើយអវិជ្ជាក៏សាបសូន្យនៅក្នុងគណៈនោះនឹងរួចហើយក៏បុគ្គលភិក្ខុនោះបានដឹងនៅបដិបទាទៅកាន់ទីរំលត់ទុក្ខហើយទៀតណាក្នុងមួយខណៈដែលវិបស្សនាញាណកើតឡើងទៀតគឺថាដឹងទាំងអស់នឹងតែម្ដងទៀតនឹងដឹងថានេះជាទុក្ខនេះជាហេតុនាំឲ្យកើតទុក្ខហើយដឹងបដិបទាដែលនាំឲ្យអស់ទៅនៃសេចក្តីទុក្ខនឹងមានវិខទាំងឡាយការអស់ទៅនៃអាសវៈទាំងឡាយដែលមិនមានដល់ភិក្ខុអ្នកដឹងអ្នកឃើញនេះជាបដិបទាប្រព្រឹត្តទៅទីរំលត់ទុក្ខហើយទេណាកាលណាអវិជ្ជារលត់ហើយតណ្ហារលត់ហើយអវិជ្ជាក៏រលត់មួយខ្សែរហូតដល់ជាតិចរិយានឹងមរណៈក្នុងមួយទ្វារវិថីដែលកំពុងប្រកបហ្នឹងដែលមានវិបស្សនាញាណកើតឡើងគឺរលត់មិនឲ្យកើតជាតិចរិយានឹងមរណៈតទៅទៀតទេប៉ុន្តែតទៅពេលវិបស្សនាវិថីធ្លាក់មកចូលវិថីចិត្តធម្មតាជាតិចរិយាមរណៈហ្នឹងប្រកបនៅក្នុងទ្វារវិថីចិត្តធម្មតាហ្នឹងវិញចឹងបានព្រះដែលមានប្រភពព្រះអង្គទ្រង់ត្រាស់សម្ដែងថាឲ្យមានសេចក្តីព្យាយាមឲ្យវិបស្សនាហ្នឹងការតគ្នាកាលណាតគ្នាចិត្តចរិយាមរណៈវាផ្ដាច់រហូតផ្ដាច់ខណៈហ្នឹងសេចក្តីទុកហ្នឹងផ្ដាច់ខណៈហ្នឹងយកចិត្តទេទៀតហ្នឹងអញ្ចឹងហើយទៀតណាដូចធ្វើយ៉ាងហ្នឹងបានទើបអាចអស់នៅអាសវៈតាមលំដាប់កាលទៀតដែលព្រះដែលមានប្រភពព្រះអង្គទ្រង់ត្រាស់សម្ដែងថាញាណទី1ក្នុងការអស់ទៅនៃអាសវៈកើតមានអ្វីគឺជាញាណទី1គឺ
គឺអីទៀតគឺសោតាបត្តមៈកញ្ញានហើយផលញាណទៅកើតឡើងទៀតហ្នឹងគឺជាញាណទី1ឬក៏មគ្គទី1កើតឡើងណាហ្នឹងគឺលះអាសវៈតាមលំដាប់ហ្នឹងបានលះហើយហ្នឹងនាមរូបបរិច្ឆេទញាណរហូតដល់បច្ចរហូតទៅដល់កោតភូញាណអត់ទាន់បានលះទេលះដែរលះគណៈមិនលះដាច់ជាសមុច្ឆេទទេតទៅពេលសោតាបត្តមៈកើតឡើងគឺដាច់ជាសមុច្ឆេទនៅអាសវៈ3យល់ចិត្តទេហ្នឹងគឺអាចដាច់នៅអាសវៈតាមលំដាប់អញ្ចឹងទៀតហ្នឹងសំទោសទៀតមិនមែនដាច់អាសវៈតទៅ3ទេគឺដាច់តាមលំដាប់យើងប្រើចេញចាក់តាមលំដាប់ទៅទៀតហើយចាំយើងទៅមើលអាសវៈទៅតើសោតាបត្តមៈហ្នឹងលះដាច់អាសវៈអីខ្លះហ្នឹងយល់ចិត្តទេទៀតហ្នឹងដូច្នេះនៅក្នុងសេចក្តីនេះព្រះដ៏មានពភេព្រះអង្គទ្រង់ប្រាប់ពីបដិបទាយើងទ្រង់ជំរុញយើងឲ្យចម្រើននៅញាណព្រោះមានតែញាណទេតែអាចរំដោះសត្វទាំងឡាយឲ្យរួចផុតពីសេចក្តីទុក្ខយ៉ាងពិតប្រាកដបានញាណនោះគឺវិបស្សនាញាណនឹងឯងទៀតក្រៅពីនោះមិនមានផ្លូវដតីណាដែលអាចជីកឫសគល់នៃវដ្តនេះបានឡើយក្រៅទៀតដោយសេចក្តីជ្រះថ្លាត្រឹមប៉ុណ្ណឹងអត់យ៉ាងហ្នឹងមានជ្រាលជ្រៅទៀតយើងត្រូវពន្យល់គ្នាតើការចម្រើននៅបញ្ញាហ្នឹងចូលចម្រើនយ៉ាងម៉េចដើម្បីឲ្យបានជីកមโนទ្វាថ្នាក់វិបស្សនានេះកើតឡើងទៀតហ្នឹងសំខាន់កន្លែងហ្នឹងទៀតការដែលមនុស្សបរិច្ឆេទញ្ញាណកើតឡើងហើយចេះតែមានដំណើរទៅទៀតហើយអញ្ចឹងហើយបានជាយើងត្រូវពន្យល់គ្នាឲ្យកើតនាមរូបបរិច្ឆេទញ្ញាណនេះហ្នឹងហើយការញ៉ាំងនាមរូបបរិច្ឆេទញ្ញាណនេះមិនមែនកើតឡើងដោយការរងចាំឬក៏កម្មចាំបច្ច័យឲ្យកើតឡើងនេះត្រូវញ៉ាំងបច្ច័យនឹងឲ្យកើតឡើងហេតុនឹងបច្ច័យនឹងឲ្យកើតឡើងដើម្បីឲ្យញៀនប្រកបនឹងហើយដឹងច្បាស់ដោយខ្លួនឯងទៀតត្រូវយល់អត្តនាមរូបបរិច្ឆេទញ្ញាណហ្នឹងគឺជាញៀនមួយដឹងហើយឃើញនៅរូបតាមសេចក្តីពិតជាញៀនមួយដឹងហើយឃើញនៅនាមតាមសេចក្តីពិតសេចក្តីពិតរបស់រូបគឺអីគឺធាតុមិនដឹងសេចក្តីពិតរបស់នាមគឺអីគឺធាតុដឹងហ្នឹងសេចក្តីពិតទៀតនេះអាធាតុមិនដឹងនិងធាតុដឹងគឺជាលក្ខណៈគឺជាសភាវៈលក្ខណៈដែលប្រកបឡើងជាលក្ខណៈធាតុមិនដឹងនឹងតែម្ដងជាលក្ខណៈប្រកបឡើងជាធាតុដឹងនឹងតែម្ដងកើតនៅក្នុងមโนទ្វាដែលជាអង្គនៃញាណនៃវិបស្សនាញាណទៀតតើប្រឹងធ្វើទៅបានទៀតណា